សូមជម្រាបសួរដល់ទស្សនិកជនដែលតែងតែតាមដានទស្សនាព័ត៌មានកីឡានៅលើបណ្ដាញសង្គមYouTube របស់អ្នកផងដែរប្រទេសអាស៊ានចំនួន3បានបង្កើតពានរង្វាន់មួយដើម្បីជាការប្រកួតសមជើងដើម្បីត្រៀមនៅក្នុងការប្រកួតលើឆាកអន្តរជាតិដោយអ្នកនរអ្នកបានដឹងស្រាប់ហើយថាការចាប់ពូលថ្មីៗនេះនៅក្នុងពានរង្វាន់ AFC ASEAN Cup ឆ្នាំ 2023 ជាស្ដាយសម្រាប់ក្រុមម៉ាឡេស៊ីក្រុមសិង្ហបុរីនិងក្រុមហ្វីលីពីនបានបង្កើតពានមិត្តភាពមួយក្នុងការប្រកួតលក្ខណៈ3ក្រុមនេះដើម្បីជាការសមជើងត្រៀមនៅក្នុងការប្រកួតលើឆាកអន្តរជាតិសម្រាប់ក្រុមជម្រើសជាតិកម្ពុជាវិញដូចជាមិនទាន់លើដំណឹងថានឹងមានការប្រកួតមិត្តភាពឬក៏យ៉ាងណានោះទេ ព្រោះអីបច្ចុប្បន្ននៅក្នុងប្រទេសយើងគឺកំពុងតែមានការរីករាលដាលនៃជំងឺអាផ្លូវរង្ហើមប្រភេទថ្មីនេះដូច្នេះយើងមិនដឹងថាតើសហព័ន្ធយើងមានការប្រកួតជាលក្ខណៈមិត្តភាពឬក៏យ៉ាងណានោះទេអរគុណសម្រាប់ការតាមដានទស្សនាហើយសង្ឃឹមថាអ្នកនរអគ្នានឹងពេញចិត្តនៅវីដេអូនេះផងដែរសូមអរគុណសូមគោរពលា